ប្រឡាយវិញមកពីណាដែរបាទហើយរលាស់ពីណានេះមកហើយដាក់ពីហើយតែអាចចាញ់នឹងទៀតចុំចុំធូរអាធូរណែតែអាចចាញ់នឹងទៀតបាទគីអាគីយោធូរគេណែបាទគីទៅវិញបាទមើលមើលមើលគេអាយនឹងចាញ់Wow.